الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد والسلام عليكم ورحمة الله وبركاته وقول السلام تعالى في القرآن يوم الطاقة متي سوان يلبي أتنين آيات القرآن ربه يين لتنين يينن سكسا سوان يل داي سن خاي بي أتنين آيات مبهي فربي رهور أسام سكرام ني سورة العنكبوت أعوذ بالله من الشيطان الرجيم ولوطا إذ قال لقومه إنكم لتأتون الفاحشة ما سبقكم بها من أحد من العالمين الله سبحانه وتعالى بني من تولتها ولوطا إذ قال لقومه من تها حي جو جون جم رين ربا لوط عليه السلام نبلا قوات بني من برساح تكن كرم ربا قواتها إنكم لتأتون الفاحشة ما سبقكم بها من أحد من العالمين ميتا بدنا بونا كمبون ببرد تنوى أسالة طواب ومخط دال كمين نانا منا بمنا طلابان ببرد ولاي نكنا نوكايني لوت عليه السلام كراوي بي لبان إيمان تيجنبو الله سبحانه وتعالى تام رياكا دعوة رباه نبي إبراهيم عليه السلام គាត់ត្រូវបានអាឡោះស៊ូភានូតាឡាចាត់តាំងជារ៉ាសូលរបស់អាឡោះស៊ូភានូតាឡាដើម្បីដាក់វ៉ះក្រុមរបស់គាត់ចឹងគាត់បានព្យាយាមដាក់វ៉ះក្រុមរបស់គាត់ហើយគាត់បានពោលទៅកាន់ក្រុមរបស់គាត់ថាអ៊ីនណាគុំឡាតាទូនលហ្វាហៃសាតាម៉ាសាបកគុំប៊ីហាមីនអហាដេមីនអលអាលមីនមានថាពិតណាស់ពួកអ្នកពិតជាកំពុងប្រព្រឹត្តនៅទង្វើអសីលធម៌បំផុតដែលមានបុគ្គលណាម្នាក់បានប្រព្រឹត្តនៅទង្វើអសីលធម៌ដូចនេះមុនពួកអ្នកឡើយនៅលើផែនដីនេះអៃណាគុំឡាតាទូនរីជាលវតកតូនអសបីលវតាទូនហ្វីណាឌីគុំលមុនកើហ្វមាកានជាវ៉ាបកោមីអ៊ីឡាអានកាលូទីណាប៊ីអាដាប៊ីឡាអ៊ីនគុនតមីនសាដិកីនអាឡោះស៊ុលបានមានបន្ទូលបញ្ជាក់ពីប្រសាសន៍របស់នប៊ីឡូទៅកាន់ក្រុមរបស់គាត់ទៀតថាإنكم لتأتون الرجال من التاتا ملحدوي بان شيبونة رمحيت شموي نن براه دكني وتقطعون السبيل حاي بونة فلن نقدبنا وتأتون في ناديكم المنكر حاي بونة ببرد تنوى أقرأ سمسين نيكنون تي جمنم نيني ربحنة داي بونة جمع الله لي آي كني نيكنون آن جمنم سمسين ربحنة نن تنوى أقرأ سمسين تيت فما كان جواب قومه إلا أن قالوا تنا بعذاب الله الله سبحانه وتعالى ជាប្រាប់ថាក្រុមរបស់គាត់គ្មានអ្វីឆ្លើយតបនឹងនប៊ីលូតនោះទេក្រៅពីការនិយាយថាអ៊ីទីណាប៊ីអាザបិលឡាសុំណណោមកនៅអាザបនៅតនកម្មរបស់អាឡោះស៊ុនណាឡាមកអ៊ីនគុនតមីនសាឌីកីនប្រសិនបើអ្នកថាត់នៅក្នុងចំណោមអ្នកដែលទៀងត្រង់មិននោះហើយដូច្នេះនៅក្នុងអាយ៉ាត់នេះអាឡោះស៊ុនណាឡាបានបញ្ជាក់ប្រាប់យើងថានប៊ីលូតអាឡៃសាឡាមបានព្យាយាមដាក់វ៉ាក្រុមរបស់គាត់ឲ្យអ៊ីម៉ានជឿជាមួយអាឡោះស៊ុបហានូតាឡាជាម្ចាស់តែមួយហើយឲ្យក្រុមរបស់គាត់បោះបង់ចោលនៅទង្វើអាក្រក់នៅទង្វើអសិលធម៌ផ្សេងៗដែលនៅក្នុងចំណោមទង្វើអាក្រក់ដែលសោះសាយនៅសម័យកាលនប៊ីលូតនោះគឺការស្រឡាញ់ភេទដូចគ្នាគឺបរោះស្រឡាញ់បរោះដូចគ្នាហើយពួកគាត់រួមភេទជាមួយនឹងបរោះគ្នាឯងពេលនោះនប៊ីលូតបានហាមឃាត់ពួកគាត់អំពីទង្វើអសិលធម៌នេះហើយក្រៅពីនោះពួកគាត់ក្រុមរបស់គាត់ក៏បានឆក់ប្លន់អ្នកដំណើរនិងប្រព្រឹត្តនៅទង្វើអាក្រក់ផ្សេងៗនៅក្នុងទីជំនុំនានាពេលនោះពេលដែលនប៊ីលូតអាឡៃសាឡាមហាមឃាត់គាត់ពីទង្វើអាក្រក់រំលឹកដាស់តឿនគាត់ឲ្យបោះបង់ចោលប្រការអាក្រក់នោះពួកគាត់គ្មានចម្លើយអ្វីដើម្បីឆ្លើយតបឬដោះសារទៅកាន់នប៊ីលូតនោះទេក្រៅពីនិយាយថាអ៊ីទីណាប៊ីអាザបិលឡាសុំណណមកនៅអាザបរបស់អាឡោះស៊ុលឡាមកណមកនៅតនកម្មរបស់អាឡោះស៊ុលឡាឲ្យត្រូវពួកយើងមកអ៊ីនគុនតមីនសាឌីកីនប្រសិនបើណពិតជាស្ថិតនៅក្នុងចំណោមអ្នកដែលទៀងត្រង់មែននោះកលរ៉ាប៊ីនស៊ុរនីអាឡាលកោមិលមុហ្វ្សីឌីនអាឡោះស៊ុលឡាបានបញ្ជាក់ប្រាប់ថានៅពេលនោះនប៊ីលូតអាឡៃសាឡាមបានសុំដូអាទៅជាមួយអាឡោះស៊ុបហានូតាឡាថារ៉ាប៊ីនស៊ុរនីអោអាឡោះស៊ុបហានូតាឡាសុំជួយខ្ញុំឲ្យទទួលបានជ័យជំនះអាឡាលកោមិលមុហ្វ្សីឌីនលើក្រុមដែលបង្កវិនិច្ឆ័យកម្មលើក្រុមដែលបំផ្លិចបំផ្លាញផង
Allah subhanahu wa ta'ala kaban mi mutul tiatha walamma ja'at rusuluna Ibrahim bil busra qalu inna muhliku ahla hadhihi al qaryah inna ahlaha kanu zalimin minitha nei pel dal nak nom sa robos jeung ban te chuop Ibrahim alaihi salam dai nom tei chmuoy nei damnang lo damai padal damnang lo da kot qalu pu ke ban nei tha inna muhliku ahli hadhihi al qaryah patna jeung nang bomplaing nak nei knong srok phum ni inna ahlaha kanu zalimin patna nak nei knong srok phum ni keu chi nak proprat nei tengwe ayutthaya tho នៅក្នុងអាយ៉ានេះអាឡោះសុលាបានបញ្ជាក់ប្រាប់ថានៅពេលដែលមឡាអ៊ីកាត់ដែលអាឡោះសុលាបញ្ជូនទៅបំផ្លាញក្រុមដែលប្រឆាំងនឹងនប៊ីលូតអាឡៃសាឡាមទៅជួបនឹងនប៊ីអ៊ីប្រាហ៊ីមអាឡៃសាឡាមដែលនាំមកនៅដំណឹងល្អផ្ដាល់ដល់អ៊ីប្រាហ៊ីមគឺផ្ដាល់នៅដំណឹងល្អមួយថាគាត់នឹងទទួលបានកូនប្រុសម្នាក់ឈ្មោះអ៊ីសហាកហើយពេលនោះមឡាអ៊ីកាត់បានប្រាប់ទៅកាន់អ៊ីប្រាហ៊ីមថាinna muhliqu ahla hadhihi alqaryah patna pu jeung nang bom plaing neak nei knong srok phum nih minei tha neak nei knong srok phum nabi lut alaihi salam inna ahlaha kanu zalimin dai sa patna neak nei knong srok phum nu keu chi neak proprat nei tengwer ayutthaya qala inna fiha luta qalu nahnu a'lamu biman fiha lanunajjiyannahu wa ahlahu illa imra'atahu kanat min al-ghabirin Allah Subhanahu wa ta'ala bantia prab tha ne pe nu Nabi Ibrahim alaihi salam ban mi prasah te kan malaikat da Allah Subhanahu wa ta'ala bchun te bom plaing krom Nabi Lut tha inna fiha luta pat prakat ne knong srok phum nu keu mien Lut alaihi salam qalu nahnu a'lamu biman fiha pe nu malaikat ban taop te kan Ibrahim mun tha pat na jeung dang bom phot ថាអ្នកណាដែលនៅក្នុងស្រុកភូមិនោះលានុណជៀនហូវអះលហូអ៊ីឡមរ៉ាតហូកានតមីនលហ្គាបេរីនមានថាយើងនឹងរំដោះគាត់ហើយនឹងគ្រួសាររបស់គាត់លើកលែងតែភរិយារបស់គាត់ប៉ុណ្ណោះដែលនឹងស្ថិតនៅក្នុងចំណោមអ្នកដែលទទួលតនកម្មពីអាឡោះស៊ុបហានាហូវតាឡាអាឡោះស៊ុបហានាហូវតាឡាបានមានទូលថាولما أن جاءت رسلنا لوطا سيئ بهم وضاق بهم ذرعا وقالوا لا تخف ولا تحزن إنا منجوك وأهلك إلا امرأتك كانت من الغابرين نبدال نأنم سار بحيين الله صلى الله عليه وسلم يقول ربطها نبدال ملائكات الله صلى الله عليه وسلم بجون تقوم بلان كرم نبي لوط عليه السلام بان تدال لوط see abihim wa daqa bihim dar'a pe nu ke nabi lut alaihi salam min ka pruk baram hai min ka tang trung do sa tang wer krom robos kot ru malaikat da allah salam bchun teu ke ban damnaing khluon chea barah da min rup samrah s'at bomphot nei khana pe nu krom robos kot min bomnong akrak teu leu malaikat da ban damnaing khluon chea manuh proh da min rup rieng s'at bat nu pe nu malaikat ko ban មានប្រសាសន៍ទៅកាន់លោកថាឡាតាខាហ្វវ៉ាឡាតាហ្សានជូនកុំមានការភ័យខ្លាចហើយកុំបារម្ភអីអ៊ីនណាមូណាយូកាវ៉ាអះឡាកាប៉ុន្តែយើងនឹងរំដោះអ្នកយើងនឹងសង្គ្រោះអ្នកហើយនឹងគ្រួសាររបស់អ្នកអ៊ីឡាំរ៉ាតាកាកានតមីនលហ្គាបេរីនលើកឡើងតែភរិយារបស់អ្នកដែលត្រូវស្ថិតនៅក្នុងចំណោមអ្នកដែលទទួលតនកម្មពីអាឡោះស៊ុបហានាហូវ៉ាតាឡានៅក្នុងអាយ៉ានេះអាឡោះសុលាចង់បញ្ជាក់ប្រាប់ថានៅពេលដែលមឡាអ៊ីកាត់បានទៅជួបលោតអាឡៃសាឡាមនៅក្នុងរូបរាងជាមនុស្សប្រុសដែលមានរូបសម្រស់ស្រស់ស្អាតដោយនប៊ីលោតអត់ដឹងថាពួកគាត់ជាមឡាអ៊ីកាត់គាត់មានការលំបាកចិត្តដោយសារខ្លាចក្រុមរបស់គាត់ប៉ះពាល់ដល់ភ្នៀវរបស់គាត់ដែលជាមឡាអ៊ីកាត់នោះប៉ុន្តែមឡាអ៊ីកាត់បានប្រាប់នប៊ីលោតវិញថាឡាតាខាហ្វវ៉ាឡាតាហ្សានជួនកុំខ្លាចហើយកុំបារម្ភអីពួកយើងជាមឡាអ៊ីកាត់ដល់អាឡោះសុលាបញ្ជូនមកបំផ្លាញអ្នកដែលប្រឆាំងនឹងអាឡោះសុផានូតាឡាអ្នកដែលប្រព្រឹត្តនៅទង្វើអយុត្តិធម៌ហើយយើងនឹងរំដោះអ្នកនឹងគ្រួសាររបស់អ្នកលើកលែងតែភរិយារបស់អ្នកប៉ុណ្ណោះដែលគ្មានជំនឿជាមួយអាឡោះសុលាដែលប្រឆាំងនឹងអាឡោះសុលាដែលជួយអ្នកប្រព្រឹត្តទង្វើអយុត្តិធម៌ឬទង្វើអយុត្តិធម៌របស់គេនោះគាត់នឹងស្ថិតនៅក្នុងចំណោមអ្នកដែលត្រូវទទួលតនកម្មពីអាឡោះសុផានូតាឡា
Allah subhanahu wa ta'ala bani mutul tha inna munziluna ala ahli hadhihi alqaryati rijzan minas sama' bima kanu yafsuqun mini tha par prakar na yeung keu chi neak banchoh tonakam pi leu meik mok leu neak nei knong srok phum ni keu neak nei knong srok phum lot alaihi salam bima kanu yafsuqun doy sa puok ke keu chi neak da lmeuh nong bat banchia ពួកគេគឺជាអ្នកដែលប្រឆាំងនឹងបទបញ្ជាផ្សេងៗពីអល់ឡោះស៊ុបហានាហ៊ូវតាឡាអល់ឡោះស៊ុបហានាហ៊ូវតាឡាបានមានបន្ទូលថាវលកដតរកណាមិនហាអាយាតំបៃនតលិកោមីយ៉ាកីលូនមានថាពិតប្រកបណាស់យើងបានបន្សល់ទុកពីស្រុកភូមិនេះគឺជាផុសតាងដ៏ច្បាស់លាស់មួយសម្រាប់អ្នកដែលចេះគិតចេះពិចារណាហើយដូច្នេះយោងតាមអាយត្តដែលយើងបានសិក្សារួចគឺយើងឃើញថាអ្នកដែលប្រព្រឹត្តនៅទង្វើអយុត្តិធម៌អ្នកដែលប្រព្រឹត្តនៅទង្វើអសីលធម៌អ្នកដែលមិនគិតពីល្អអាក្រក់នៅក្នុងការរស់នៅរបស់គាត់លទ្ធផលចុងក្រោយរបស់គាត់គឺនឹងត្រូវអន្តរាយវ៉ាសាឡឡោះអាឡានាប៊ីណាមុហាំម៉ាត់វ៉ាឡាអាលីហ៊ីវ៉ាសាហ្បីអិចម៉ាអ៊ីន